รูปไอดอมโลกรูปใส่ในนี้ปัญญาและบ้านเจือโจรูปในกองการที่เด็กการรูปบอลตกสันติอันนี้คือเชียเวทีการรูปบอลตกสันติเลือกปีหายแต่ในเช็คโลกเอามาสำหรับสังคมเรามีการดูกับความคอนโทรลเอาปฏิบัติตามสังคมอะไรแบบนี้ยังมีบทสนทนาและมีกิจกรรมต่อพ่อปีอัญญาโตให้ครบจวนหนักรวมทั้งกลุ่มซิเวอร์ให้มันจิตใจคือการสังคมตามโจรูปเชื่อโจรูปเชื่อได้อันนี้ส่งมาผมในการที่ตัวคือจุดนักบอลเราบอกโลกโซนต่างๆจุดนักสู้กับได้การนี้ผมก็ปัญหาอีกครั้งเราสังคมรู้ไปเดียวเรียนสถาบันเอาเทียบนู่นนู่นแต่ถ้าช่องกำไรกับสไตล์ของเราก็ผมก็ปีบุญนำเติมนำเพิ่มทางในการไล่เสียสไลด์ในตลาดที่การทางบอกในบ้านคือเรียนตัวที่เกิดการปีสำคัญคือปีมุ้ยยืนจบคือการเป็นตลาดตามแผนเราอย่างนี้เราจะเอาเทียบแต่ก่อนยืนเติมชุดเงินเติมตาผู้อยู่บ้านแต่เราถ่ายบ้านจบแค่อ่านวันตำเติมตามผู้อยู่บ้านมือเตะมันมือเทียบยืนเงินเติมตาผู้อยู่บ้านกำที่อยู่บ้านพอเราถ่ายบ้านยืนแต่ดักชมซองโซ่เติมตามการอ่านวันจะได้เติมตามมูลค่ามือเตะประสันบามีการฝังหลอกในหนังมือยืนเติมเติมเงินตัวกลางจูนเราถ่ายบ้านทำไปเพื่อสร้างการมาบ้านตอนเย็นตึงที่เราจะเพื่อการไปตามราคาตรงนี้อาเกียที่การทำในเมืองนี้เป็นการมุ่งสำคัญก็คือปัญหาของเราในทะเลปัจจุบันตัวไปยังทำทั้งหลักสายยังไงได้ถึงได้ทางของเราในที่ได้ดำเนินการล้างปีนี้นั้นเป็นฉะนั้นรายการของเราต้องใช้จำนวนปัญหาตลอดเวลาเป็นเรื่องการชูการบ้านโดยสร้างที่มุ่งปัญหาความขาดขันการที่ปีปัญหาสิวบานตลอดเมื่อปีใดสู้เพื่อตัวบางเปลี่ยนดังปียืนเป็นดังจบสายเปลี่ยนเสร็จยืนในฐานการบอกว่านี่จบสายเปลี่ยนจะสลายนอนหมุนห่างปัจจัยในปีใดยืนฝากขาดฐานการยืนช่วยที่ปีแปะก่อนช่วยทำงานเกี่ยวกับว่าอันยังคงท้านอนจะหมดคืนหลังไอแปะก่อนมันยังคงท้าตัวยืนจุดสายหรือมาได้สายก่อนดีเลยไอตัวช่วยการที่เสด็จตัววันเดียวพอนี่เกี่ยวจีบใส่กาแต่ความกรรมดีตอกสังเกตนี่คืออยากการไม่ได้เลยยืนเดียวปัญหามองตัดเรื่องตอกในเทียซานี่เลือกเยอะของว่าแต่ลายแบบนี้มันจัดบอกโอนดัดเลือกตอกในเทียซานี่อะไรอย่างถูกนั่งคือการโคตรร่างเอาไว้ได้ที่งอบอกโอนเกี่ยวกับโดยนั้นการตกสังเกตที่มีสาระทางเนี่ยถึงเราเรียนรู้ปรับปีมูลค่าในการสำรวจกับไปเยอะไปตัดนำมาจังไปแกะกองการตัดสายถึงนอกเทียซาในไทยได้ยืนโซนนานเทียปีมวยเยี่ยมไว้ในการฝึกเทียซานนำไปยืมเมียนอันซ่าของการตัดสายถึงนอกโซนโจมีหรือบอลไม่ถึงตรงกลางเอาอยู่ที่จะมูลบ้านราคาสมาการนำมาควบคุมรายการสมุดเปิดการสมุดใบมีหอมจะเกิดวิชาเรียนทำกับสมุดเรียนด้วยนะครับคือสมุดเลยสมุดเรียนสมุดเลยจะต้องยืนมองไปในมุมมือการการจอจ่าโรงเรียนในด้านการข้อเป็นเกี่ยวกับองค์ความเชี่ยวลำดับสิ่งที่ได้โดยนำข่าวมาไปบอกเรื่องปีกาการสร้างมีชีวิตมีเนี่ยเรียนเนี่ยเป็นใช่ไหมปีกายกเรา
បានចូលរួមការសម្អាតការពីជ្រើសរើសដល់ពីកម្មវិធីចំណាំរបស់បានហើយចូលរួមក្នុងកិច្ចការផ្សេងៗដែលរៀបចំពីខាងមានរឿងต่างៗទៅបានមកពីទៅចឹងទៅហើយភាសាតិចទៅរបស់យើងទៅជាថាទៅបងទៅបងទៅពីទៅបងខ្ញុំមិនចង់និយាយទេព្រោះថាចង់បានស្ដាប់ច្រើនពីក្នុងខាងសាមញ្ញជាមកបានតែទៅមកពីខាងវិញទៀតទៅពីក្នុងភូមិពីភូមិឬភូមិអាណានេះខ្ញុំមិនចង់ថាដាច់ស្រយាលយើងអត់បាននិយាយថាប្រៀបធៀបទៅនឹងភូមិផ្សេងៗក្នុងស្រុកទេប្រពន្ធទេបើនិយាយក្នុងខេត្តអានេះស្រុកវាប្រពន្ធនេះមានស្រុកពីស្រុកក្នុងភូមិដែលមានស្រុកគ្នាគេព្រមចាក់ដែលហើយអញ្ចឹងថាក្នុងការប្រព្រឹត្តនឹងលុះត្រាតែខ្លួនឯងជាអ្នកគ្រប់គ្រងបានល្អអញ្ចឹងតើឡាមានខ្មោចក្នុងភូមិនឹងហើយបើមានខ្មោចពីក្រៅទៅមានខ្មោចពីភូមិនឹងវាទៅទោះជាខ្មោចក្នុងភូមិនឹងគាត់ខ្មោចពីក្រៅចូលទៅប៉ុន្តែខ្មោចក្នុងភូមិគេអត់ទទួលធ្វើមិនទៅអានឹងវាជាល្អមួយតែសម្រាប់យើងចិត្តខ្ញុំចង់និយាយទៅប៉ុណ្ណឹងទេហើយសូមប្រកាសទៅក្នុងកិច្ចប្រជុំពេលនេះចាត់ពីតទៅហើយដើម្បីចង់ការនិយាយការចូលមកនេះការពិគ្រោះរបស់នេះវាមិនក៏ជាបានលោកនឹងបន្ថែមបាទបន្ថែមទៀតបាទគឺសូមមានប្រព័ន្ធនៅក្នុងសូមអរខាងនោះដែលមានការយកព្រមជាមួយនឹងគណៈកម្មការដល់រហូតដល់គាត់បានមើលដល់ប៉ះដល់កន្លែងកប់ស្នោតដល់ធ្វើគាត់យកធម្មតាតាមប្រទេសនៃប្រជាតិចទៀតធ្វើអត្តនងក្នុងភូមិគាត់អាចចង់និយាយសិនបានអត់បានណាមានតែរកសារអីណាបាទនិយាយកាត់ដែលការកន្លងមកការងារហ្នឹងមានតាមបន្ទាត់ណាដៃហ្នឹងដៃគឺស្រុកបានប្រកបជំទាស់ទៀតបែបគាត់តាមស្រុកហ្នឹងបាទពីព្រោះជាបងដូចថាអាចដល់មកបាក់កាយក៏និយាយថាដៃនេះដៃភូមិកាសិកាដែលថាក្រុមហ៊ុនរ៉ូស៊ីណាមួយក្រុមហ៊ុនបានបានថាទៅភូមិទីបាក់ប្រងស្គីមបាក់ផងស្អីហើយស្រុកហ្នឹងគេស្រុកចុះបាទហើយស្រុកហ្នឹងចុះសុំដៃប្រជាជនតទីពីរនេះបានតទៀតប្រជាជនបានលើកដៃដែលជូនដៃស្រុកក្នុង70%ក្នុងពីភូមិ70%អត់ទេនៅសល់មានទូទៀតមិនអាចគៀបប៉ុន្តែមិនអាចគៀបគេអត់មានថានិយាយមិនអាចគៀបទេប៉ុន្តែខ្ញុំនឹងកម្រងការរបស់ខ្ញុំចុះជួយដែលថាផ្ទាល់ចុះទៅថាមានបំណងពិតចុះជួយមូលដ្ឋានហ្នឹងមិនថាស្មួយស្អីទេនិយាយទៅអត់មានស្មួយទេតែតមកហើយកម្រងការរបស់ខ្ញុំនឹងមុនដំបូងចុះផុតនឹងខ្ញុំជូនដល់គីឡូមីឲ្យប្រជាជននឹង80000ដុល្លារប៉ុន្តែទៅទូនេះ80000ដុល្លារដើម្បីប្រជាជនតាមខ្លួនឯងខ្លះហើយនឹងខ្ញុំសុំដៃនឹងដល់ខ្ញុំគិតចឹងអត់បញ្ហាទេបើថាបងប្អូនថានិយាយទៅបងមកបើដៃនឹងថាព្រមព្រៀងឲ្យខាងខ្ញុំអនុវត្តជួយបងប្អូននិយាយម៉ាត់តែអើយពិតគាត់អត់បើមិនអត់ទេខ្ញុំบอกចឹងមិនវាក់ទេអត់ពិតគាត់កុំឲ្យថាជួបអង្គការនិយាយផ្សេងជួបខ្ញុំនិយាយផ្សេងមកខ្ញុំអត់ចេះទៅតែជួបដៃហ្នឹងមិនមែនថាខ្ញុំទៅដឹងដៃណាជួបបងប្អូនអ្នកនាំផ្លូវនេះទៅជួបទៅនេះជួបមិនទាន់បានជួបជុំវិញដៃទេតែមកជួបមកផ្លូវចឹងចូលចឹងសត្វតែមានអ្នកមកទៅខ្ញុំមានខាត់ច្រើននិយាយយកអបុលចុះមែនខ្ញុំលេខអបុលចុះណាជួលឡើងគេចុះជួលឡើងគេឡាបបាក់វិញ្ញាណណាយើងធ្វើអនុវត្តយើងចង់មានចង់បានបងប្អូនត្រូវការអត់ថាឡើយក៏ហូប
học không bàn mình bàn đây thì có nên có hao của con nên tặng với tha xã la riêng nên đi bên nên làเราnon mình nói tha tấm mà học bài của quán đấyเราcảm bớtเราthay xa với thaเราkhông mà nắm thay xa bên làm đáp đó nên làเราchỉ một đồ khôngถ้าthay xa làmเราmột cái gì là riêng là cả của bạn của quán cũng trong chung của nó trong chung nàyถ้าบางคนเราลงเราเป็นคนไปปรามนะครับผมจะร้องทักปรามครับมาพูดวันนี้เนี่ยปรามเลยครับบอกปรามโยตอนมาปรามเราอย่างโยที่เราช่องช่วยก็เช่นเลยคุยช่องไหนช่องไหนจะเอาคนลุยแต่ช่องช่วยช่องได้ที่วันที่คุยกับเขาเราจะบางคนเราทำช่องที่จะเอาคนลุยเอาบางคนลุยบอกบางคนเพื่อการทำการบางราคาอะไรก็ดูทางกับบุคคลนี้ลุยเขาบอกว่าให้เชื่อมันมีเลยเขาเข้าตัวคนนั้นเยอะสิคนนั้นสั่งไปยังจบเวลาจูนคนนั้นมุ้นบางจูมันบอกตัวมาบางคนจะไหนมุ้นแม่ช่องจะไหนมุ้นนี่บางคนจะไหนมุ้นจะไหนบ้านเราเดี๋ยวมีช่องจะไหนบ้านช่องจูนของนั้นนั่นเธอกาที่อย่างที่นักง่ายเนี่ยแต่บ้านของเราแบบนี้ก่อนเราโหดกินกันเนี่ยคลาสกินการเงินโหดเนี่ยโหดรอลุงรอการเงินโหดจึงมาโหดมาแล้วนั่นการชูชาเงินส่วนเงินการต้องมาชูเราโชว์ปักจับสิ่งที่เราออกมาให้ปักสามสิ่งที่เราก็เราเอาเพียงมันจะโหดเราแต่ถ้าเราตามงานโชว์อ่อนยังเยอะอ๋อถ้าบอกว่าโอ้ถ้าอ้อยยังหนึ่งตัวอ้อยก็จะอันนี้ปัญหาเลยdân môn này dân có làm việc sao rương ní cứ chia rương muối đây dân rồi tay từ cụ thả tơ về dạng mạch cha bứt còn tẻ nhạt phó từ miền tặng pi khum một khum bay nè krom bậc xa khum srop khay anh ấy nó sai ban đã cái đó rương bật nó sai ban mình bên lực ban thế hơi nó sai tam khung tam ấy kia nó sai rương xây rương cao bị biệt ở đây rương ở viên con nâng côn con miên rương viên con nâng đây con miên rô viên địa khung của miền này nó sai bình tận này con trẻ nó đi kia rương muối để riêng cô trẻ thả lông rồi trẻ tân thả lông đi thả niệm tôi chia lông mới này chừng score đi lông mới này mình trai là thẻ mình trai là mình traiเป็นที่การแข่งโลกหกนี่ก็เทียบกับเทียนการผ่านกับสุขแข่แล้วก็โจนีวัดให้บุคคลกวาดก็ต้นปูให้กราบเป็นเชิญมันเตรียมตัวเยินปีแข่งกินตลอดตัวเว้ยนักกินโจนีวัดเลยกินตัวตามภูมิตามอะไรจังเตอระปัดระพายจังปีนานุกเลงนาคุเมียนนุตีง่ายคุเมียนได้ดังนั้นนะเวลาไปได้สัญญาที่นี่มีช่างงานมีช่างงานมันเดิมทีเรื่องส่วนมันมาปรับคุมรายการที่จุนคุมถ่ายยังมันในมันเตรียมเนี่ยมันต้องการเลยหรือมันเงินลวกได้เสียได้พวกยังเรียนซาตุเราจูนน้อยมีภูมิเลยมีภูมิรายการมาคุมไปคุมที่รายการจูนสอบสอบรายการจุดแข็งถ้าเราที่จนกระไรนะครับปางได้ไว้ตรงนู้นได้เรื่องไอ้มันใช่เราก็ปุ๊บสำหรับในไอ้กวาดไอ้จังตันวินแช่เรื่องนั้นนะพิมพ์จำมีปรามติไหลนั่นถ้าให้เอาไว้บางทีเก็บหายทีคือตัวอกเกี่ยหรือก็เบอร์นี้ขนมนิดยุ่งเงินขายยุ่งก็เป็นจุดโจ้ขนมนี้นะขนมใบกานี่คือท่าเป็นจุดโจ้เมียนโลกคำฝันเมียนโลกไอ้แน่ไอ้พันสี่เมียนโลกไอ้นาที่ตัวโจเนี่ยภูมิเนี่ยไอ้ต้องไปเอาโลกได้เขียมท่าเรื่องนี้คนโจเรื่องเขียมท่าจังมาท่าเอาดีการตามภูมิตามไอ้ตัวไทยโลกนี่มอสูเรื่องไอ้มอท่าโลกได้โลกไอ้เอาตัวช่วยเอาตัวไอ้จังตั้งมอริกามาบอกแค่ไอ้เต้แค่ตัวเบอร์ยมส่งจุ่มเรียบแจ้ในเรื่องใดเราภูมิปีนี่ภูมิผานายมมาตัวปีมุ้งนั่นนะ
យើងមកទទួលសំណើសុំនៃវិនិយោគដីនៅភូមិខួនភូមិឋានាមនៅភូមិកោពៀចំនួន500 ហិកតាដល់អញ្ចឹងទៅវានិយាយពីរឿងដីតែកាលណាបើគិតពី50 ហិកតាលើគឺខេត្តមិនមែនខេត្តទេសម្រាប់ទេណាគណៈកម្មការវិនិយោគខេត្តនោះគណៈកម្មការវិនិយោគខេត្តប៉ុន្តែមិនបានសម្រេចទេនៅតែសុំយោបល់ពីថ្នាក់លើពីថ្នាក់ជាតិរឿងវិនិយោគចាប់តាំងពី50 ហិកតាលើអានេះវា500 ហិកតាអញ្ចឹងហើយបានខ្ញុំគេយកមកឲ្យខ្ញុំចារមកឲ្យគណៈលេខាធិការដ្ឋានអនុគណៈកម្មការវិនិយោគខេត្តចូលទៅស៊ើបអង្កេតជាមួយប្រជាពលរដ្ឋនៅទីនោះអានឹងខ្ញុំដាក់ជូនទៅណាដាក់ចាទៅប៉ុន្តែមិនដឹងថាតើលេខាធិការដ្ឋានគណៈកម្មការវិនិយោគខេត្តហ្នឹងគឺមានមន្ទីររៀបចំដែនដីមន្ទីរបរិស្ថានរដ្ឋបាលព្រៃឈើនៅក្នុងលេខាធិការដ្ឋានជំនាញចឹងចោះមកសេងដកប៉ុន្តែបើសេងដកនេះទៀតបើវាខុសរឿងមួយទៀតវាខុសពីមួយរឿងសេងដកនេះជឿតាមអ្នកដែលទៅចរចាជាមួយមូលដ្ឋានអញ្ចឹងណោះហើយដាក់ទៅតុលាការចេញដីកាចាប់ខ្លួនអាហ្នឹងរឿងវាណារឿងវាបើសិនជាថាប៉ុន្តែយើងជាយកយល់សប្តាហ៍នេះយកយល់មនុស្សយើងគ្នាយើងណានោះទៅមកទៅមិនគួរសារស៊ីជួលមកទៅមានការអនុញ្ញាតមានការងារធ្វើនោះណាចឹងសូមបកស្រាយដល់ប៉ុណ្្នឹងទេសូមជូនឲ្យមានលេខឆ្ងាយ តើប្រឡងមើលច្បាប់ខ្មែរយើងគឺតម្រូវឲ្យធ្វើអនុក្រឹត្យមួយទៀតពាក់ព័ន្ធនឹងការជួលដីរយៈពេលវែងអញ្ចឹងដោយសារអត្ថប្រយោជន៍របស់រដ្ឋាភិបាលក្នុងការធ្វើអនុក្រឹត្យបំពេញបន្ថែមលើច្បាប់ភូមិបាលហ្នឹងការអនុញ្ញាតឲ្យជួលដីរយៈពេលវែងធ្វើដោយសហគមន៍ឬធ្វើដោយប្រជាពលរដ្ឋមូលដ្ឋានគឺជាតាមពិតិអីហ្នឹងគឺប្រហែលជាមិនទាន់ធ្វើកើតទេផ្អែកទៅលើច្បាប់ភូមិបាលអញ្ចឹងការជួលដីរយៈពេលវែងជាឧបសគ្គមួយបើសិនណាក្រុមហ៊ុនឯកជនចង់បានក្រុមហ្នឹងហើយក្រុមហ៊ុនឯកជនសប្តាហ៍ថ្ងៃនេះប្រមុខការលំបាកថាសូមសម្បទានតាមរយៈខេត្តតាមរយៈថ្នាក់ជាតិបានសម្បទានហើយច្រើនតែអនុវត្តអកើតជាមួយជារដ្ឋមូលដ្ឋានគឺយើងខ្វះការទទួលវិបល់ជាក់លាក់ហើយខ្វះអ្នកសាកសីធ្វើកំណត់ត្រាជាក់លាក់អង្គប្រជុំមូលដ្ឋានជាដើមឧទាហរណ៍ដូចបងចេញឡុកគាត់បានប្រជុំមូលដ្ឋានដែរប៉ុន្តែមិនមានអង្គការសង្គមចូលរួមផ្លាប់មើលផ្ដល់យោបល់កត់ត្រាប្រវត្តិការសម្រេចចិត្តហ្នឹងអញ្ចឹងដល់ពេលការសម្រេចចិត្តបងប្អូនសម្រេចចិត្តកក្កដានេះគឺការសម្រេចមួយហើយជាមតិរបស់ខាងមុននៅសម្រេចថាគោលដីឲ្យក្រុមហ៊ុនឬក៏ខាងលោកសេងឡុកធ្វើការគាត់គួរខាងក្រុមហ៊ុនឬក៏រួមជាមួយសមាជិកពាក់ព័ន្ធទៅផ្សព្វផ្សាយពីគម្រោងអភិវឌ្ឍរបស់ក្រុមហ៊ុនដើម្បីឲ្យជាប្រកបជ្រាបដល់ថាការអភិវឌ្ឍគាត់មានប្រយោជន៍ចំណេញពេលខ្លះហើយគាត់សិក្សាខ្លួនឯងថាអភិវឌ្ឍបាក់គាត់ដល់គាត់មិនខ្លះហើយគាត់អាចទទួលផលមកវិញយ៉ាងខ្លះបាទនេះជារឿងរបស់បាទយើងក៏មានការអនុវត្តបាទខាងផ្សេងៗនានាសម្រាប់សិក្សាពីភាសាពុទ្ធវិទ្យាបាទយល់ប៉ុន្តែឥឡូវនេះយើងបានធ្វើគ្នាជាមួយក្រុមនៃបន្តថាក្រុមនេះជាមួយឯកជនជាមួយនៃសហគមន៍ប៉ុន្តែមើលរឿងនៃការធ្វើនេះវាមិនបានត្រឹមត្រូវតាមច្បាប់តាមបទដ្ឋានវាផ្ទុយដល់វាផ្ទុយបើទៅគឺថាចេះថាចង់និយាយថាបើសិនជាលោកផ្សេងលោកគាត់បានទៅធ្វើវិនិយោគឬក៏គាត់ទៅតាមតោះឬក៏គាត់ទៅនៃជួលដីក្នុងរយៈពេល40 ឆ្នាំឬក៏90 ឆ្នាំគឺតាមជាង90 ឆ្នាំ
nó còn bầm cùng sạch rồi qua xã cùng đây là cuộc đời người cho người ta cũng trọng và cái mà mình đi là đi cùng qua đại diện phần đồ cùng đại diện người làm nó khép mặt đỏ hộp đấy luôn cái cuộc chi xài bởi vì rồi sẽ ơn bởi hoàn cả khép ngừng trong từ sạch xá vương ta của một rộng rộng xá cúng quay ban cho đó xá cúng đối với bàn vì hết thả thì chôn xá cá này là rô xá ca đừng có ọt vô nghĩa thu tiếng ọt rồi coi như vô không một phút xa mà nhẹ tầm 5 phút xa mò chế kia thả đầu tiên mình vừa buôn mò mình vô một cái kia ớt lâu này cũng dương tận dương trôm ọt và thả trôm nó có vừ và thả tê ọt trôm tê nó coi như ọt từ đây vì mình ai chẳng không bán đây sợi từ lưỡi ca vô từ chiếc đồ rót và thằng chiếc đồ rót và thái là trong tên mò bình dùng chân cầm vun thì ca nam mò hơi quan tâm với cả năm bằng năm tiêm ra vào hệ tạng chân vun nâng quạt vô đây ra vào hệ tạng và tôi rằng là quạt vào đây chụp đây ở chụp lần mình sẵn tôi cứ lấy đây nữa chụp đây hơi chụp lâu hơi còn đây chụp được tên với bạn đâu hiểu vậy mò lan với bạn để chặn chuộc họ xa lưng có ta cũng cảm bỏ quả rồi khi đơn tiết ở đâu nhận phụ tiết cả thái ở đâu cơm quân nông nhớ như miền hải ở lâu lâu anh mặt hơi lâu đi khung mà tôi phụ chồngประมาณngười ta ănประมาณkilo của ta ra mua cho tới khoảng 5 kilo cho tới một cái cuốn cắt tờ trên mấy con một bữa bởi còn tôi luôn là lên nấn còn tôi video còn nấn đâm bay đi chừng đó ban qua trong video chỉ với con chúng ta thì cao năm mình cũng muốn chấn lúc ta trên trong đơn này này mình lâu ngon mình spiên mình ấy ngon cắt ở trong tay đó về lên tay con lên quan ta quan đón cả một mấy cuộc bay lên đám mà một quan là đầu quan từ hà trên đấy ta từ mấy cái cho bán từ hà ở con hai vô tàu thực khu cho ban mưa nó mà lụa từ hà lụa tàu chứ nào cắt co chỉ cầm đúng đôi sợi xin chui quan 12 anh lôi trong bàn kia trong buôn nhưng đặt chỗ thương lâu ai quát nhưng mình con thay đổi lên si su con lan su ấy không đặt lúc giác mình mà khi nào nó trong bàn sẽ một chút cho mình mọt như nào và thằng cô nam mà nói đấy xông đuôi để đuôi sấp tôi để cho nên sau mình quên cả bạn hai đau một mình chùi bàn và anh làm lâu nó lên những chùi còn đá chỗ thì mình hát có thích cái gốc cái chùi quả đá chỗ ở đây đây và là xông đuôi vô đuôi sấp nó so với bàn nó để sắp nó bài toán nữa này và đó từ đâu mấy con mưa con là dành cho mưa chính đâu phần trong bốn đây từ bốn tôi làm việc để kết nam chụp bật chi ấy nó chụp cái cam đâu nó cũng mà cũng bàn làm về cái thằng của con nhiều chỉ bạc của mình chân tôi đi về đi sông oi nghĩa sang công tiếng o nó có tiếng kia xa về sang sông oi vì vậy cái từ trong trên trong thang sông oi thang sẽ giống cái thang người ở đây thì với cái thang rằng nói thằng nào thì đi cái thực thang của người quan nơi khổng lồ chắc đấy thì mấy cái cài chụp xài cái cài chụp lâu biết lâu từ phùng vào bóng tiền phùng này một con chia phần kia là phùng đấy đó con chia lâu ca đấy
ភូមិហ្នឹងគឺមិនទាន់ជាផ្លូវការទេភូមិឆ្នាំនេះណាតែបំពេញជាពីភូមិបណ្ណាគេហៅថាភូមិឆ្នាំបានគ្រួសារហ៎57គ្រួសារ57គ្រួសារនេះក៏មិនទាន់ជាផ្លូវការទេលោកត្រូវការទទួលស្គាល់ពីក្រសួងមហាផ្ទៃតែខាងនេះពីទទួលស្គាល់ក្រសួងមហាផ្ទៃថាភូមិនេះទទួលខ្ញុំនិយាយជុំជំរាបចាស់រឿងភូមិនេះគឺខេត្តយើងបានស្ទើរទៅដូចជាជាង20ដែលសេនសម្រាប់ដីបានទៅមានในการតាមទីដែលដែលព្រមបលគ្នាអត់មានព្រមសាទីប្រការខាងគាត់ចំបានយ៉ាងម៉េចគាត់ធ្វើយ៉ាងម៉េចវាជាយ៉ាងម៉េចលោកបានស្របគ្នាខ្លួននេះគឺគុំអនុគុំខាងណានេះទៅរកការធ្វើគេដឹកទាំងឡានទៅដល់អូយ៉ាដាវដល់រោងវាដល់អូនៃបកកែវអីចឹងទៅអូពួកគេហៅថាចឹងណាគាត់ចង់បានទីកង់គាត់ចង់បានទីម៉ាញ៉េគាត់ចង់បានទីស្អីគឺប្រដាប់ប្រើប្រាស់របស់គាត់ណាមួយដើម្បីទៅស្រួលថាស្រួលចប់បើនិយាយពីមួយថាទៅរកសាមីធ្វើជិះដើម្បីមកទិញដើម្បីទៅអញ្ចឹងហើយបានឥឡូវនេះយើងបើសិនជាវិមាននៅក្នុងភូមិឬក៏វិមាននៅក្នុងឃុំឬក៏វិមាននៅក្នុងស្រុកអីចឹងទៅអាចមាននៅទីនោះទៅនៅក្នុងបរិស័យបើថាមានក្រុមហ៊ុននៅមួយទៅក៏ល្អដែរគាត់មិនទៅឆ្ងាយមិនទៅមកគេអូយ៉ាតាវទៅមានទេបាត់អ